sebenarnya Kak Komtro. Aku ndak ban selanya ki. Aku nja. Ala sopan tau cemring bani kinyo mau batiat na. Aku n... Hey! Let's go! Romsa mel, ta, romsa mel, ta, romsa mel, ta, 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 ta
rom sa mel ta rom sa mel ta rom sa mel ta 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 mel ta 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 ta. ซุปเปอร์ซุปเปอร์อ่ะอกนต้องหมักมอนเฮ้เมมอนหมักมอนจ้าโกนมอนนังไงโกนก็เมล่ะนั้นอันนี้เนี่ยอ๋อខ្ញុំកូនអញ្ចឹងអូកូនណាខ្ញុំធំជាងម៉ែទៀតកូនមកអកូនមកញ៉ាំបានទេទៅទៅមកអកូនមកញ៉ាំបានទេទៅទៅមកអត់ដងតាំងអើយអូខេកញ្ញាមានអីចង់និយាយទេបាទសូមជម្រាបបាទនេះខ្ញុំក៏អរគុណដល់បងប្អូនទាំងអស់គ្នាដែលបានចូលរួមនៅក្នុងថ្ងៃនេះក៏សូមគោរពជូនពរដល់បងប្អូនជួបប្រទះតែក្តីសុខ ម្រើនហើយរកទទួលទានមានបានគ្រប់ក្រុមគ្រួសារហើយមានសុខភាពល្អធ្វើដំណើរទៅទីជិតទីឆ្ងាយប្រកបដោយសុខនិងសុវត្ថិភាពគ្រប់គ្រប់គ្នាអរគុណសម្រាប់ការស្រឡាញ់និងការគ្រប់គ្រងសម្រាប់នេះខ្ញុំក្នុងថ្ងៃនេះនឹងអរគុណសម្រាប់ការគ្រប់គ្រងដល់អញ្ជើញផងដែរអរគុណចា៎អរគុណកញ្ញាអរគុណជម្រាបការក្រោយចា៎អរគុណច្រើនប្រិមត្តទទួលតែខ្ញុំនៅក្នុងវគ្គក្រោយអស់លោកអ្នកនឹងបានជួបវត្តមានកម្ពុជាតារាជំនាញខេមរៈស
เธอมีมรดกภาพน้อมมาจูนในพรรณตากาเกล้าบาดเจ็บเล็กใส